បាទអាវ៉ានខ្លះវាបើកទឹកទៅវារឿងវិលតែអស់នេះសិតតែ inox ល្អល្អដែរអញ្ចឹងយើងរកទូរវាឆ្កឹះនេះយកនេះចេញមកកាប់ពិតទៅនេះកន្លែងនេះគាត់ថាយើងពិបាកតាមសាលាពិបាកអញ្ចឹងពេលយើងមូលអានេះរឹតឲ្យខ្លាំងមកបាទរឹតមកប៉េះជាមកនេះអញ្ចឹងវាប្រើបានវិញបាត់ហើយវាមិនខូចអីទេវាគ្រាន់តែថាស្ដាយដែរសាលាគាត់បាទអញ្ចឹងកន្លែងនេះគឺលក្ខណៈនៃការដោះស្រាយបញ្ហាគឺយើងមូលនេះរឹតអានេះឲ្យតែខ្លាំងមកវាលេងវិលហើយបាទអរគុណអញ្ចឹងវាន័យថានេះវាប្រើបានវិញហើយមានតែខូចអីបាទអរគុណអញ្ចឹងដំបូងយើងមើលឃើញថាតាមសាលារៀនខ្លះដែលពេលយើងដាក់កន្លែងនោមហ្នឹងវាវារៀងធូរអញ្ចឹងណាបាទអញ្ចឹងយើងនឹងឃើញពីរបៀបនៃការជួសជុលដោយលោកគ្រូរិទ្ធតិចទៀតបាទនេះគ្រូរិទ្ធគាត់នឹង ទីមួយយើង បង្ហាញយើងប្រាប់ពីរបៀបជួសជុល សិនបាទយ៉ាងជូនតិច គេដោះខ្សៅបន្តិចសិនណា បាទនេះគឺយកមកលេបមក យើងទប់វាហ៎ បាទទៅពីមួយនេះតិច បាទបាទណាប៉ុណ្ណឹង យើងមូលវាចូលវិញតែប៉ុណ្ណឹងងាយងាយយ៉ាង ចាប់ខ្សៅវាមកវិញមកវាមានទូពីមួយ មួយលេខមួយស្កុតទឹកចាំបាច់ប្រើស្កុតទឹក តែបើអត់ចាំបាច់ទេមិនដាក់សុទ្ធទេ បាទ គឺនេះថាវារឹង វារឹងវា រឹងវិញហើយបាទភាសាទៅការវាធូរខ្សៅធូរអីហ្នឹងអរគុណនេះជាវីដេអូទី2ដែលជួនកាលក្បាលរមណេហ្នឹងវាវារៀងកលុងវារៀងកលុងអញ្ចឹងមូលហេតុអីបានវាកលុងទីមួយយើងយកទូរវីតូចបាទនេះទូរវីតូចនេះយើងឆ្កឹះយកអានេះចេញមកបាទ យើងឃើញខ្ចៅវានៅខាងក្នុង ហើយយើងឃើញខ្សៅវា យើងមូលខ្ចៅវាមកនេះ ច្បាស់នេះមូលដៃស្ទើដៃ ទឹកដាក់ទូលវា តែមានកូនសោតូចមួយទៀតនៅលើហ្នឹងណា មូលវាចូលលេខមក បាទវាមានខ្សៅវានៅលើនោះអញ្ចឹងយើងគ្រាន់តែរឹតអាហ្នឹងបាទអញ្ចឹងវារៀងតឹងវិញហើយបាទតែក្រោយយើងយកសោលេខប្រហែលយើងទៅមានសោដូចជាលេខ10បាទ សល់សលេខ10មករ ឹតអាហ្នឹងវាឲ្យណែនបាទ ហើយយើងគ្របវាវិញទៅប៉ុណ្ណឹង បាទតែនេះដោយសារតែគាត់បិទទឹកបាទមិញខ្ញុំទៅបើកទឹកមិញមានបាទអរគុណជាកន្លែងដែលខូចឬក៏កន្លែងដែលត្រូវនៅអនុនៅបឋមសិក្សាសដានដោយសារតែក្មេងគាត់កាច់បាទក្មេងគាត់កាច់អញ្ចឹងយើងត្រូវពិនិត្យមើលវាបាទរបៀបនៃការដោះវាយើងដោះអានឹងទីសិនមកយើងមូលវាចេញសិន។